ជាប់លិចបាត់មកអិចនេះនឹងស្មើណារើរួចអត់ទាន់មានឃើញណាមកជួយអីសោះហើយឥឡូវធ្លាប់តែឃើញកាប់អិចឥឡូវគាត់ថាឥឡូវហ្នឹងកាប់អិចវិញឥឡូវហ្នឹងនេះយកអិចមកគាត់ជាប់នេះឥឡូវកាប់អិចវិញហើយI'm going to go to the hospital.